ប្រធានក្លឹបបង្កេតបញ្ជូនចុងភៅពិភោជនាធាន1ជួយសម្រួលដល់ក្រុមជម្រើសជាតិនៅប៉ាគីស្ថានចុងភៅពិភោជនាធាន1របស់អ្នកស្រីពុទ្ធីតាដែលជាប្រធានក្លឹបបង្កេតបានចូលរួមធ្វើមហូបអាហារសម្រាប់ក្រុមកាងារនិងកីឡាករបាល់ទាត់ជម្រើសជាតិកម្ពុជានៅទឹកដីប៉ាគីស្ថានមែនទៅទៀតយាងដឹងស្រាប់ហើយថាប៉ាគីស្ថានគឺជាប្រទេសកាន់សាសនាអ៊ីស្លាមដូច្នេះហើយការទទួលទានអាហារនិងជួបនឹងការលុបបាក់សម្រាប់កីឡាកររបស់ពួកយើងមួយចំនួនធំ ដែលកាន់សាសនាព្រះពុទ្ធនិងគ្រឹះសាសនាដោយជាក ලා កររបស់ព្រះខੰដទៀតស្វ័យរៀង Nick Taylor Chedum អ្នកស្រីពុទ្ធីតាដែលជាប្រធានក្លឹបបង្កេតក៏ដូចជាសមាជិកប្រតបត្តិសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានសម្រេចចាត់បញ្ជូនចុងភៅពិភុជនិដ្ឋានខ្មែរមួយដើម្បីជួយសម្រួលទៅដល់សមាជិកក្រុមជម្រើសជាតិកម្ពុជាទស្សនវិជនជាទីមិត្តគឺបញ្ជាក់ថាការប្រកួតជើងទី2រវាងក្រុមជម្រើសជាតិប៉ាគីស្ថាននិងកម្ពុជានឹងធ្វើឡើងនៅឯកាឡាឋាន Chinan Sport នេះវិលលីមម៉ងបួនឫសីលនេះ